ជម្រាបសួរប្រិយមិត្តលោកលោកស្រីបាទដែលនិយមហើយមានការជឿជាក់ទៅលើការទស្សន៍ទាយហោរាសាស្ត្រទៅតាមថ្ងៃខែឆ្នាំកំណត់ហើយទៅតាមតម្រាហោរាសាស្ត្ររបស់ខ្មែរយើងពីបុរាណបាទនៅពេលនេះដែរគឺជាបាទនីតិហោរាសាស្ត្រហើយក៏ជាការទស្សន៍ទាយដែលទាក់ទងទៅនឹងប្រិយមិត្តលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងហើយកើតនៅក្នុងថ្ងៃទាំង7និងខែទាំង12នៃឆ្នាំរោងនេះថាតើលោកអ្នកនឹងមានបាភពវាសនាហើយព្រមទាំងមានឆៈជីវិតថ្ងៃអនាគតឬក៏បាគូព្រេងអីជាដើមនោះថាទៅជារបៀបណានោះបាទសូមចូលរួមជាមួយខ្ញុំបាទបន្ថែមសម្រាប់ប្រិមិត្តលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងបាទអនុញ្ញាតឲ្យខ្ញុំបាទអានជូនប្រិមិត្តឆ្នាំរោងបាទពស់ធំឬក៏គេហៅថាពស់នាគរាជបាទពងទេវតាប្រុសត្រូវការព្រះមហាសត្វបោះសត្វដោះអព្រះមហាសត្វព្រះមហាសត្វបាទមិនមែនព្រះមហាទេបាទត្រូវការដែលព្រះមហាសត្វមហាសត្វដោះប្រស្នាឲ្យទេវតាស្ដាប់បាទគឺជាពងទេវតាប្រុសហើយជាសត្វពស់នាគរាជបាទឆ្នាំរោងពស់នាគរាជតំណាងនៃពស់នាគរាជហើយពងទេវតាប្រុសបាទត្រូវកាលដែលព្រះមហោសត្វដោះប្រស្នាឲ្យទេវតាស្ដាប់ឆ្នាំរោងបានកូនជាទីពំនាក់អាស្រ័យកូនទី2មានបុណ្យនិងមានញាតិកាមាសប្រាក់ខ្ញុំកំដរច្រើនកាលអាយុ15ដល់19ឆ្នាំច្រើនតែឃ្លាតចេញពីទីលំនៅទៅទីដតីអាយុ30ឆ្នាំនឹងបានលៀបច្រើនអាយុបាន37ដល់50ឆ្នាំមានគ្រោះអាក្រក់ម្ដងកើតថ្ងៃប្រហោះជាមាត់មាត់នោះចរចាស្រស់ស្រាយបាទពីរស់ក្បោះក្បាយនឹងគោលអ្នកប្រាជ្ញដឹងគោលអ្នកប្រាជ្ញមានថានឹងគោលគំនិតដឹងគោលការរបស់អ្នកប្រាជ្ញព្រះសៅជាចិត្តនោះតោសៈច្រើនតែឆាប់បាត់ជាមនុស្សចិត្តបុណ្យព្រះអង្គាជាអាសនៈសំតោព្រះអង្គាជាអាសៈមានកាមរោគខ្លាំងច្រើនតែមានស្នាមនៅក្នុងទីកំបាំងបាទព្រះសុខនិងព្រះអាទិត្យជាដៃធ្វើដៃទុនខ្សោយធ្វើការច្រើនមិនបានផលប្រយោជន៍បាទសម្រាប់ប្រិមិត្តលោកនេះដែលកើតនៅក្នុងឆ្នាំរោងហើយមាននៅក្នុងខែទាំង12បាទសម្រាប់អ្នកដែលកើតឆ្នាំរោងហើយក្នុងខែ5ខែ6និងខែ7បាទពស់នាគរាជធាតតុងហ្វៀបាទធាតតុងហ្វៀពស់នាគរាជធាតតុងហ្វៀមានធាតតុងដៃបាទធាតតុងហ្វៀអឺធ្វើរាជការល្អមានខ្ញុំកំដរច្រើនសត្រូវបៀតបៀនមិនបានឡើយបាទសម្រាប់ឆ្នាំរោងនោះដែរលោកអ្នកដែលកើតនៅក្នុងខែទាំង3គឺខែ8ខែ9និងខែ10បាទពស់ថ្លាន់ធំធាត់មាសរាគីនៅតូចនឹងបាក់ចិត្តធំឡើងបានល្អបាទសម្រាប់ឆ្នាំរោងនៅក្នុងខែដែលកើតនៅក្នុងខែ11ខែ12វិញបាទពស់វែកទ្រូងរនាមបាទពស់វែកទ្រូងរនាមនេះគឺធាត sponsor ច្រើនមើលងាយគេតែចិត្តបន់បាទសម្រាប់
លោកអ្នកដែលកើតឆ្នាំរោងនោះដែរតែកើតក្នុងខែ2ខែ3និងខែ4បាទពស់ថ្លាន់ភីធាតមាសទឹក10ជាអ្នកទៀងត្រង់ធ្វើរាជការនឹងបានជាធំបាទសម្រាប់ប្រិមិត្តលោកអ្នកដដែលដែលកើតក្នុងឆ្នាំរោងបាទដែលកើតក្នុងឆ្នាំរោងបាទប្រិមិត្តលោកអ្នកដែលកើតនៅក្នុងឆ្នាំរោងនេះគឺកើតនៅថ្ងៃអាទិត្យឆ្នាំរោងបាទពស់នាគរាជមានបរិវារច្រើនល្អណាស់បាទថ្ងៃច័ន្ទបាទពស់សាធាអូថ្ងៃច័ន្ទជាពស់សាធាបាទអភ័ព្វមិនល្អឡើយថ្ងៃអង្គារពស់មានពឹសបាទចិត្តកាចសាហាវបាទថ្ងៃអាទិត្យល្អណាស់អស់3ថ្ងៃច័ន្ទគីល្អទេថ្ងៃពុធពស់ធ្លាក់ជ្រោះនឹងត្រូវទទួលຕົកព្រួយជានិច្ចថ្ងៃពុធអត់ល្អកាន់តែមិនល្អទៀតបាទថ្ងៃប្រហោះពស់ត្រូវមុនអាគមគេមិនល្អឡើយថ្ងៃប្រហោះពស់ត្រូវមុនអាគមគេបាទមិនល្អឡើយសម្រាប់ថ្ងៃសុក្រវិញពស់គេវាយសម្លាប់អភ័ព្វមិនល្អឡើយថ្ងៃសៅរ៍ពស់គេវាយសម្លាប់អភ័ព្វមិនល្អឡើយបាទមើលទៅឆ្នាំរោងដែលកើតថ្ងៃល្អជាងគេគឺកើតថ្ងៃអាទិត្យបាទឆ្នាំរោងថ្ងៃអាទិត្យគឺល្អថ្ងៃក្រោយពីហ្នឹងឃើញថាអភ័ព្វមិនល្អឡើយមិនល្អឡើយដល់ទៅ3បាទពុតទុកព្រួយអង្គាពស់មានពឹសបាកាយសាហាវបាទកាយសាហាវក៏កុំឲ្យតែរងទុកវេទនាទៅបាទហើយអរគុណច្រើនសម្រាប់ប្រិមិត្តលោកអ្នកដែលតែងតែជួយគ្រប់គ្រងបាទអរគុណច្រើនសម្រាប់ការគ្រប់គ្រងរបស់លោកអ្នកអញ្ចឹងបាទខ្ញុំសូមអនុញ្ញាតបញ្ចប់បាទមុននឹងបញ្ចប់សូមជូនពរប្រិមិត្តពុកម៉ែបងប្អូនទាំងនេះជួបប្រទះតែសេចក្តីសុខសាន្តហើយបាទជួបនៅសំណាងល្អសម្រាប់ឆ្នាំថ្មីឆ្នាំ2018នេះដែរ